ពសុំគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនតាមតានិយមតាមដានមកព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube គីទីមត្រីនៅក្នុងគណៈបេនីដៃឈ្មោះលើកយកនៅអត្តបទព្រមៀនថ្មីថ្មីនៅតែស្រស់ស្អាតខ្លាំងតែមុននឹងឈានចូលទៅដល់ខ្លឹមសារនៃអត្តបទខាងក្រោមសូមពុកម៉ែបងប្អូនមកកុំភ្លេចជួយ បាទប៉ុណ្ណឹងពេញតារាចម្រៀងវ័យក្មេងកញ្ញាអ៊ីវ៉ាដែលទទួលបានការគាំទ្រយ៉ាងច្រើនពីសំណាក់មហាជនដោយសារទឹកដងសម្លេងដល់ពីរស់របស់កញ្ញាទើបធ្វើឲ្យអ្នកស្ដាប់គេស្ដាប់ហើយមិនច្នៃបាទនិយាយពីការតបតែងវិញតារាចម្រៀងវ័យក្មេងរូបនេះចូលចិត្តតែងខ្លួនបែបសុភាពដែលធ្វើឲ្យអ្នកមើលបាទទៅមិនឆ្កងភ្នែកបាទបាទទៅបីជាមួយរយៈចុងក្រោយនេះហាក់ស្ងប់ស្ងាត់ពីវិស័យសិល្បៈបន្តិចមែនតែនាងនៅតែទទួលបានប្
ថ្មីនេះកញ្ញាបានបង្ហោះរូបភាពជាច្រើនសន្លឹកអមជាមួយនឹងស្នាមញញឹមយ៉ាងស្រស់ស្អាតសូចសប្បាយរីករាយជាមួយប្អូនស្រីដែលបានបង្ហាញថាកញ្ញាពិតជាមានក្តីសុខខ្លាំងណាស់ក្នុងពេលនេះជាមួយគ្នានេះផងដែរក៏មានបងប្អូនជាច្រើនបានសម្ដែងការបរិយាយនឹងចូលចិត្តជាខ្លាំងប្រថាស្នាមញញឹមដែលចេញពីចិត្តបាទមិនមានគ្រប់ពេលនោះទេ បានចឹងសម្រាប់អត្ថបទព្រមានតេតតងទៅនឹងអត្ថបទខាងលើក៏មានតែប៉ុណ្ណឹងជាមាត់សូមអរគុណសូមគោរពលា